បាទរីករាយស្វាគមន៍មកកាន់ blogger របស់ខ្ញុំថ្ងៃនេះខ្ញុំសូមបង្ហាញអត្ថបទមួយទាក់ទងជាមួយនឹងរឿងរឿងកេបាទហើយខ្ញុំសូមអាននៅខ្លឹមសារសំដីដូចតទៅនេះយើងបានឃើញស្នាដៃអក្សរសាស្ត្រជាច្រើនដែលមានការបរិឆេទនិពន្ធឬការបរិឆេទបោះពុម្ពដែលជាការបង្កលក្ខណៈងាយស្រួលក្នុងការសិក្សាស្រាវជ្រាវប៉ុន្តែផ្ទុយពីស្នាដៃទាំងនោះឬរឿងកេរ្តិ៍ខ្មែរយើងដែលជាស្នាដៃកម្ពុជាមានតម្លៃស្មើនឹងប្រាសាទអង្គរវត្តនោះពុំមានការបរិឆេទឡើយពុទ្ធបរិយខ្មែរជាអ្នកសិក្សាស្រាវជ្រាវសម័យមុនៗនិងអ្នកសិក្សាស្រាវជ្រាវសម័យបច្ចុប្បន្នមានទស្សនៈស្ដីពីបញ្ហានេះដូចតទៅលោកសាស្ត្រាចារ្យញុកថែមយល់ថាខ្សែទី1ដល់ខ្សែទី10តែងក្នុងចន្លោះសតវត្សទី17ទៅទី18និងពីខ្សែទី75ដល់ខ្សែទី80តែងក្នុងសតវត្សទី18ទៅទី19លោកគីង 6D សម្អាងទៅលើអត្ថបទសិក្សារបស់លោកស្រីសាវរុពៅដែលបានចែករឿងរាមកេរ្តិ៍ជា2ចម្ពោះឬជា2ផ្នែកធំៗគឺរាមកេរ្តិ៍ផ្នែកទី1ទៅនឹងពុទ្ធសាសនបណ្ឌិតភី1ដល់ភី10មានទាំងអស់5034រយៈកណ្ណាប់នេះសាងនឹងតែងឡើងនៅជ្រោនៅរវាងសតវត្សទី16-17ឯរាមកេរ្តិ៍ផ្នែកទី2ត្រូវនឹងសិភើពុទ្ធសាសនបណ្ឌិតភាគ75-80មានទាំងអស់1774រយៈឃ្លាកំណាប់ទាំងនេះតែងឡើងនៅពាក់កណ្ដាលសតវត្សទី18ការបញ្ជាក់សក្ការៈនៃសម័យកាលនោះយោងទៅលើការសិក្សាបែបនិរតសាសមួយវិញទៀតលោកសាស្ត្រាចារ្យសសរុនយល់ថាគេមានវិធី3យ៉ាងដើម្បីស្រាវជ្រាវរកការបរិឆេទនៃរឿងរាមកេរ្តិ៍គឺទី1គេអាចប្រៀបធៀបពាក្យសម្ដីឃ្លាប្រយោគដែលមានប្រើក្នុងអត្ថបទរឿងរាមកេរ្តិ៍ទៅនឹងអត្ថបទអក្សរសិល្ប៍ណាមួយវិធីទី2គេអាចប្រៀបធៀបដំណើររឿងក្នុងអត្ថបទរាមកេរ្តិ៍ខ្មែរទៅនឹងដំណើររឿងដែលមានឆ្លាក់នៅតាមជញ្ជាំងប្រាសាទគេរកឃើញមានប្រាសាទ3ដែលមានដំណើររឿងតាក់ទងនឹងរឿងរាមកេរ្តិ៍ដូចជាប្រាសាទកោះកេរ្តិ៍ដើមសតវត្សទី10ប្រាសាទបន្ទាយស្រីពាក់កណ្ដាលសតវត្សទី11និងប្រាសាទអង្គរវត្តដើមសតវត្សទី12តាមចម្លាក់ទាំងឡាយនៅប្រាសាទទាំងនោះគេនៅតែពិបាកបញ្ជាក់ការបរិច្ឆេទនៃរឿងរាមកេរ្តិ៍ដដែលពីព្រោះដំណើររឿងនៃរឿងរាមកេរ្តិ៍ទាំងអស់នោះមកសំទោសពីព្រោះដំណើររឿងនៃចម្លាក់ទាំងអស់នោះបានតាក់ទងទៅនឹងរឿងរាមកេរ្តិ៍ខ្មែរផងនិងរឿងរាមាយណៈឥណ្ឌាផងវិធីមួយទៀតគឺវិធីទី3គេអាចប្រៀបធៀបសង្គមបរិយាកាសដែលកើតមាននៅក្នុងសម័យណាមួយក៏សូមបន្តទៅមុខទៀតតាមណារឿងរាមកេរ្តិ៍ខ្មែរគេអាចដកស្រង់នៅសង្គមបរិយាកាសដែលស្ថិតនៅលើទំនាស់សាសនារវាងសាសនាព្រះវិស្ណុនិងសាសនាព្រះពុទ្ធអ្នកនិពន្ធខ្មែរពុំមានបំណងលើកដំកើងបរិយមហើយក៏ពុំហ៊ានចេញមុខរិះគន់បរិយមដែរគឺគ្រាន់តែជាការឆ្លៀតឱកាសតាមដំណើររឿងនិងការបញ្ចុះតម្លៃបរិយមប៉ុណ្ណោះជួនកាលអ្នកនិពន្ធប្រើវិធីលើកដំកើងព្រះរាមបន្ទាប់មកទម្លាក់ចុះមកវិញតាមសង្គមបរិយាកាសនេះមកសំទោសតាមសង្គមបរិយាកាសនេះគេអាចសៀបស្ទង់បានថាពេលវេលានៃការតៃឬរឹមកេរខ្មែរពុំមែនស្ថិតក្នុងបរិយាកាសពុទ្ធនិយមទេគេអាចធ្វើសមត្ថកម្មបានថាជាបរិយាកាសវិស្ណុនិយមដោយហេតុថាអ្នកនិពន្ធពុំហ៊ានបញ្ចេញមុខអ្នកប្រឆាំងនិងព្រះរាមត្រង់ៗទេដូចនេះតាមបរិយាកាសនៃទំនាស់សាសនាបែបនេះគេអាចសន្និដ្ឋានបានថារឿងរាមកេរ្តិ៍ខ្មែរតែងឡើងប្រហែលចុងសតវត្សទី12ទៅដើមសតវត្សទី13ប៉ុណ្ណោះបើជាកិច្ចបន្តនេះខ្ញុំសូមអានសេចក្តីសង្ខេបឬរឿងកេរ្តិ៍ខ្សែទី1ដូចតទៅនៅនគរអរិយធាមានព្រះមហាក្សត្រមួយអង្គព្រះនាមព្រះបាទទសរថព្រមទាំងមានមហេសី3ព្រះអង្គគឺព្រះនាងកោកល្យាណនាងកៃកេសីនិងនាងសមុទ្រហើយទាំង3អង្គនេះគ្មានព្រះរាជបុត្រសោះព្រះរាជាក៏ធ្វើបុណ្យបូជាយញ្ញសម្បត្តិដល់យកសេះទៅដុតទាំងរស់ព្រះនរាយក៏កលាខ្លួនជាមនុស្សខ្មៅម្នាក់យកបាយមកធ្វើប្រគល់ថ្វាយព្រះបាទទសរថហើយព្រះអង្គក៏យកបាយនោះចែកជា3ផ្នែកប្រគល់ទៅឲ្យមហេសីក្រោយមកមហេសីទាំង3អង្គក៏មានបុត្រមែនគឺព្រះរាមជាបុត្រព្រះនាងកោកល្យាណព្រះភិរុតជាព្រះជាបុត្រព្រះនាងកៃកេសីព្រះលក្ខណ៍និងព្រះសត្រុតជាបុត្រនាងសមុទ្រព្រះរាមនិងព្រះលក្ខណ៍បានទៅរៀនសិលសាស្ត្រជាមួយអេសីពិស្វាមិត្រលុះត្រាតែចប់គម្ពីរវេទហើយត្រូវអេសីពិស្វាមិត្ររៀបចំហោមពិធីជាកិត្តិយសថ្ងៃមួយមានយក្សកាឡាខ្លួនជាក្អែកខ្មៅមួយក្បាលយ៉ាងធំនោះគឺឈ្មោះថាកនិសូមកឆាបអស្រមអេសីខ្ទេចខ្ទីអស់អេសីខឹងខ្លាំងណាស់ក៏ជប់ធ្នូសឲ្យព្រះរាមបាញ់សម្លាប់កនិសូនោះមួយរំពេច
ta sẽ bắt đầu một tiết cả nút nâng có mỹ thật là nhưng sẽ đá chỉ bớt trình chấm và bắt đầu chân nụ mình với cực cả và ông có bàn thịt chấm bị thi lực thông xó đồng bấy rất cú sẽ có ở niềng ấy xây bị xóa mất con nôn bà riêng nâng bà lẹ từ lực thông xó nụ bà bà chân nụ bà bà chân nụ đồng bấy dục nhưng sẽ đá thuốc chim hải xây nâng tin lúc miền bách khả chôn chứ chân rụp màu bị phục thằng bấy xung bấy tay bà rẻ số có chỗ mọc này vấn tay bà kỳ chân rụp ná ai lực thân lưu xóa bàn vấn tay miền bà kỳ chân rụp ná ai lực thân lưu xóa bàn lòi cứ miền tay bà rẻ mùi ông tế để ai lực rùi bà bà chân lúc có bàn ọ yếm nâng tư bà bà tốt sở rọt đồng bấy dọc chia đồng bấy mọc mà xong tốt đồng bấy mọc chia ạ thập ở đây khả nông bị thi rị ạ bia bì xe rào viên bà rẻ nâng nếng xảy đà rồi mốc, bà riêng bà lẹ nâng niên sẽ đá nâng bà bà tốt sở rọt bà thuốc đâm na nị vọt mốc nâng cao ai đưa chìa vinh hãy bàn chúc cho mùi cừu sơ chú mùa riêng bà rộng số nơi cần đá phá lời riêng bà rộng số bàn cho bà càng thà bà riêng lùi chú mùa bọc luôn ta trao ta mọc sống tốt luôn bà riêng có bà chánh riêng bà rộng số không bè nụ lô mọc đo nâng cầu bà bà tốt sở rọt mấy bà mòn trong ai bà riêng lang sao rít nó bà ong chúng ta nên cây cái xây tu chúng tôi đời sống án từ lưu bị sạch chạy đại bà bà tốt sở rốt bàn sẵn giả thá nâng ai bọt niên là sở riêng nơi bệ đại trị băng chân nhé bà tận là xôn bà tỏ tiết bà bà tốt sở rốt miên còn nốt trong bàm bạch này có chỉ bì phần này bình tay nên cây cái xây mình phòng lòi có bần đánh bà riêng ai từ rung nực lùng bấy đọc bồn chân nằm tớ bà chỗ mọc sao riêng bọt vinh bà lẽ bóng xâm lạp bà niên cây cái xây bình tay bà riêng khuẩn bình tỏ mọc sắp thằng bay ong cứ bà riêng bà lẹ nhanh nhanh sẽ đá có bán thuốc đầm ná châu bấy hai chút nâng thơm bà mình nhanh chung mức cổ khăn để mình rụp riêng ở cổ bàn tay mình chật lọ chuối cháy rùm lệch bà xâm tốt chuối rùm lệch tục bà riêng đòi phút cung mà hộp ở hà xanh xanh đó bà riêng tục cổ khăn chỉ bóng phố bằng cạt bàn tay đòi xa bà ong bùm ai nơi tiên nụ bán có lia cổ khăn tớ phông chất tật cốt đầm bay bút chế ấy xây và các sân khai bởi rừng kê xe tìm buồn ít xôm cho tập phần này và xin chếp ôn ôn sơ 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 mình chẳng ngào tặng lúc ai cho một comment lưu dự xe chia sử dụng bán là càng còn bị đổ hay và xin chế chăng chế chế bán hết xôm cho một căn lộp chờ bọc chẳng bát mẹ xe tham được càng lừa đi bà chế chẳng có xôm chú phôi bộ bộ đọc nữa thủ bán chung trên các sân sát nâng thủ bán để tiết ọc nha bà.